យើងបន្តសិក្សា graphic នៃអនុគមប្រភេទទៀតលើកនេះអនុគមរបស់យើងគឺជាប្រភេទតែយើងមើល degree វិញមើល degree ភាគយកនោះ degree ទី2ភាគបែរ degree ទី2វាផ្ទុយពីអនុគមលើកមុនគឺ degree ទី2លើ degree ទី1លើកនេះ degree ទី2លើ degree ទី2 degree ទី2លើ degree ទី2កាលណាអនុគមដែលមាន degree ទី2លើ degree ទី2ហ្នឹងវាខុសពីអនុគមមុនយ៉ាងម៉េចអនុគមមុនរបស់យើង degree ទី2លើទី1មានអសន្ទោស2អសន្ទោស2គឺអសន្ទោសឈរ1 trade 1អសន្ទោសឈរ1 trade 1ចំពោះអនុគម degree ទី2លើទី2នេះតាមានអសន្ទោសយ៉ាងដូចម្ដេចយើងចង់ដឹងថាប្រខុសគ្នាអសន្ទោសយ៉ាងដូចម្ដេចអញ្ចឹងដើម្បីចង់ដឹងយើងនឹងសិក្សាដូចខាងក្រោមឥឡូវជិះមើលដែនកំណត់ដែនកំណត់ពាក្យថាដែនកំណត់គឺតម្លៃ x ណាដែលគេអាចគណនា y បានណែតម្លៃ x ណាដែលគេអាចគណនា y បានឥឡូវគេមើលដែរគេគូចំនួននេះបន្ទាត់ចំនួននេះវាពីដកអណ្ណន្តទៅបូកអណ្ណន្តយកពីអវិជ្ជមានដេញទៅរកវិជ្ជមានណែអវិជ្ជមានយើងឲ្យទៅយកតម្លៃណាយកទៅលើកឡើងតែនេះភាគអីគេនេះភាគបែងវា x ការ៉េដក1មានរឹស2គឺកាលណា x ស្មើនឹង1 0ណែ1អត់យកទេ1តែនេះ1ត្រង់នេះអត់បានទេកាលណា1នេះធ្វើឲ្យភាគបែង0អត់ណៃมันអាចរកតម្លៃ y ការ៉េបានទេអញ្ចឹងមិនមែនមានតែ1ទេមានដក1ដក1កាលណាដក1ការ៉េឬ1 1ដក1 0ណែមាន1ទៀត1ទៀតគឺដក1ក៏ធ្វើឲ្យភាគបែងស្មើនឹង0ដែរអញ្ចឹងធម្មតាទេភាគបែង degree ទី2មានរឹស2គឺដក1និង1ណាអញ្ចឹងតម្លៃនឹងតម្លៃ2នឹងធ្វើឲ្យអនុគមគ្មានណីមានតែថាគេមិនអាចរកតម្លៃ y ចំពោះ x ស្មើនឹងដក1ចំពោះ x ស្មើ1បានទេអញ្ចឹងហើយដែនកំណត់វាគឺអីនេះវាអាចយកប្រឡោះនេះវាមានសិទ្ធិយកប្រឡោះមកបានតែប្រឡោះមួយយកប៉ុណ្ណឹងបានយកពីដកទៅរហូតដល់ចិត្តដល់ដក1បានហើយពីនេះក៏អាចយកបានដែរច្រឡោះហ្នឹងអាចច្រឡោះហ្នឹងមានអីមាន0ក្នុងហ្នឹងមាន0មួយវាអាចយកពីហ្នឹងបានទៀតតរទៀតវាអាចយកពីហ្នឹងបានទៀតអញ្ចឹងហើយបានគេឃើញថាមានអីដែនកំណត់មាន3ប្រឡោះទី1ប្រឡោះទី2ប្រឡោះទី3នេះគឺដែនកំណត់វាអញ្ចឹងហើយខ្ញុំផ្សេងតែខ្ញុំផ្សេងអញ្ចឹងចង់និយាយថានេះប្រឡោះនេះអាទី1នេះខ្ញុំផ្សេងចាដក1កន្លែងនេះណែខ្ញុំផ្សេងសញ្ញាដកនេះចង់និយាយថាវាអត់ទាន់ដល់ដក1ទូជាងដក1បន្តិចហើយកន្លែងនេះវាធំជាងហ្នឹងដក1បន្តិចធំជាងដក1បន្តិចអោវាមកដល់កន្លែង1អត់ទាន់ដល់1ទេអត់ទាន់ដល់1ទេមួយដកហ្នឹងមិនមែនអវិជ្ជមានទេអត់ទាន់ដក1អត់ទាន់ដល់1ទេគឺបានន័យថា 0.0.9999 ណែដល់កន្លែងនេះ
0បូកនេះបានន័យថាធំជាងធំជាង1បន្តិច1បូកមានន័យថាធំជាង1បន្តិចគឺ1ក្បៀស1 1 1អញ្ចឹងទៅអញ្ចឹងនេះជាដែនកំណត់កាលណាមានដែនកំណត់អញ្ចឹងលីមីតមានប្រហែល1 2 3 4 5 6មានលីមីតអស់មាន6មាន6ចំណុចដែលយើងត្រូវសិក្សាលីមីតអញ្ចឹងដើម្បីសិក្សាលីមីតខ្ញុំសិក្សាយកពីអណ្ណនសិនខ្ញុំនិយាយពីអណ្ណនសិននិយាយពីអណ្ណនអញ្ចឹងដើម្បីសិក្សាអណ្ណនខ្ញុំដឹងហើយខ្ញុំយក x ខ្ញុំយក x ការ៉េខ្ញុំសម្រួលកតាចោលសម្រួល x ការ៉េតិចមកខ្ញុំសម្រួល x ការ៉េចោលតែសល់ប៉ុណ្ណឹងអញ្ចឹងខ្ញុំសន្លឹងមើលឃើញថាកាលណា x ខិតតរអីកាលណា x ខិតតរ x ខិតតរដកអណ្ណនឬក៏បូកអណ្ណនតួនេះតួនេះខិតតរ0ហើយនេះពោភិកភាគបាយនេះ x ការ៉េអញ្ចឹងវានឹងខិតតរ0អញ្ចឹងលីមីតវាខិតតរ1អញ្ចឹងយើងសេលីមីតនេះលីមីតនេះកាលណា x ខិតតរដកអណ្ណនក៏ដោយបូកអណ្ណនក៏ដោយខ្ញុំសេសេនេះបាននេះបញ្ជាក់ថាក្នុងវាវាមាន2ហើយវាមានបូកនិងដកអ្វីហើយខ្ញុំសេកាត់ទៅអញ្ចឹងវាលីមីតវាខិតតរ1អញ្ចឹងលីមីតថាម៉េចលីមីតដែលដែលអីលីមីតដែលខិតតរដកអណ្ណនគឺលីមីតវាស្មើនឹង1លីមីតខិតតរបូកអណ្ណនក៏លីមីតស្មើនឹង1អញ្ចឹងយើងរੋរួមហ៎រួមនេះយើងដាក់អញ្ចឹងទៅអញ្ចឹងលីមីតខិតតរ1ចឹងគេថាម៉េចគេថា e ក្រិចស្មើនឹង1ជាអសន្តុដេកមិនក៏ដេកបន្ទាត់នេះបន្ទាត់ដេកហ៎យើងមើលមើលអាបន្ទាត់យើងសិក្សាមុនគេគឺបន្ទាត់នេះហៅបន្ទាត់ដេកគេហៅអសន្តុដេកអញ្ចឹងយើងធ្វើឲ្យយើងមានអសន្តុថ្មីហើយកាលណាដឺក្រេទី2លើទី2អសន្តុដេកអសន្តុដេកគឺយ៉ាងនេះឯងគឺគេរកអសន្តុដេកគឺគេយកគឺជាសង្កត់ដូចជាថាយក x ការ៉េចាយ x ការ៉េគឺ1គឺអសន្តុដេកគេសង្កត់អញ្ចឹងគាត់ y ការ៉េស្មើនឹង1ជាអសន្តុដេកឥឡូវយើងនិយាយពីអសន្តុឈរម្ដងអសន្តុឈរម្ដងកាលណា x ខិតតរ1អា x ខិតតរ1ឥឡូវយើងមើល x ខិតតរ1កាលណា x ខិតតរ1កាលណា x ខិតតរ1 1 1ដក1 0 1ដក1 0 0អញ្ចឹងវាទៅអណ្ណនវាទៅអណ្ណន1នេះនេះវាទៅជា1 1លើអី1កណ្ដា x ខិតតរ1ចុះ1លើ0ឃើញទេ0មិនក៏1លើ0ការពិតវាអត់ដល់0ទេវាជិតដល់0វាជិតដល់0ទូចណាជិតដល់0ជិតដល់0តម្លៃនេះទូចណាអញ្ចឹងកន្លែងនេះគេហៅថាខិតតរខិតតរខិតតរអណ្ណនខិតតរអណ្ណនចំពោះអណ្ណនគេបញ្ជាក់ទៀតចំពោះអណ្ណនគេបញ្ជាក់ទៀតបញ្ជាក់ថាម៉េចចំពោះអណ្ណនគេបញ្ជាក់ថាណែបញ្ជាក់យ៉ាងម៉េចឥឡូវខ្ញុំយកកន្លែងនេះមកនិយាយចុះខ្ញុំយកអានេះងាយអានេះធំជាង1បន្តិចកាលណាធំជាង1បន្តិចវាយ៉ាងម៉េចនេះធំជាង1បន្តិចដកទៅវាសោតវាទៅសោតនេះសោតបូកសោតបូកសោតបូកកាលណាសោតបូកសោតបូកវាទៅយីអីបូកបូកអណ្ណនវាទៅបូកអណ្ណនវាតបោកណានេះខ្ញុំដឹងបោកណានបោកណាអានេះវាទៅជាកាលណាវាខ្វះវាទៅដកអណានវាទៅដកអណានអញ្ចឹងយើងអាចបំពេញយើងអាចបំពេញទៅតាមកំណត់នេះកំណត់យើងយកកំណត់អាសោនេះតាវាធំជាងតាវាធំជាងតូចជាងយើងយកកំណត់យ៉ាងដូចនេះនេះប៉ុន្តែក្នុងការសិក្សាអនុគមយើងមិនបាច់មកខ្វល់យើងបាច់មកខ្វល់អាណា
បោកអណ្ណដល់អណ្ណយើងមិនបាច់គិតទេខាតពីពលាទេគឺយើងគ្រាន់តែដឹងថាកណ្ណាអិខតរោបោកឬដក1វាខតរោអណ្ណយើងចង់ដឹងថាអេអិខតអណ្ណបានហើយត្រង់បោកដកយើងមិនបាច់មិនបាច់ទេគឺយើងប្រើសញ្ញាដេរីវេមកកំណត់វាងាយជាងឥឡូវសិក្សាអធិរភាពសិក្សាអធិរភាពសិក្សាអធិរភាពគឺសិក្សាយ៉ាងម៉េចគណនីដេរីវេខ្ញុំគណនីដេរីវេណែវាអុយលើវេចុះអុយព្រីមអុយព្រីមអុយព្រីមនេះវេណាដកវេព្រីមវេព្រីមអុយអញ្ចឹងយើងស៊ីសងទៅស៊ីសងទៅគឺប៉ុណ្ណឹងគឺប៉ុណ្ណឹងចឹង derivative វាមានអី derivative វានឹងប្រែប្រួលទៅតាមភាគអីភាគយកមិនក៏มันគិតភាគបែភាគបែការ៉េយើងអត់ខ្វល់ទេយើងគិតតែភាគយកអញ្ចឹងងាយទេងាយទេសិក្សាសញ្ញានេះសញ្ញានេះមាន degree ទី1គឺផ្វេធាសិក្សាសញ្ញាហ្នឹងយើងឲ្យ derivative ស្មើនឹង0យើងឲ្យអាហ្នឹងទៅស្មើនឹង0 x ស្មើនឹង0 x ស្មើនឹង0អញ្ចឹងយើងសិក្សា x ស្មើនឹង0ទៅនេះជាកម្ពស់ការ x ស្មើនឹង0ជំនួសចូលទៅ0 0 y ក៏ចូលស្មើនឹង0ដែរអញ្ចឹងយើងបានកម្ពស់ហើយអញ្ចឹងឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតយើងបានហើយបានអីខ្លះយើងបានអសមតោដេក1ហើយយើងបានអសមតោឈរលោដល់ទៅ2 x ស្មើនឹង1និង x ស្មើនឹងដក1យើងបានកម្ពស់ទៀតហើយយើងបានកម្ពស់ទៀតហើយយើងបានកម្ពូលមានអសន្តោឈោអសន្តោដេក1អសន្តោឈោ2មិនក៏ឈោ2ពួកតម្លៃ x មានរហូតដល់2ចំណុចដែលធ្វើឲ្យអនុគមមានន័យអញ្ចឹងបានមានអសន្តោឈោ2ខុសពីលើកមុនមានឈោ1ទេមានត្រេត1លើកនេះអត់មានត្រេតទេមានដេកមានឈោ2ហើយមានកម្ពូលសន្និបាតថាអាចសង graphic បានតារាងនេះគេមើលយ៉ាងដូចម្ដេចត្រង់នេះយើងដឹងហើយពីដកអណ្ណមកនេះតម្លៃ2នេះកន្លែងនេះគឺកន្លែងដែលធ្វើឲ្យអនុគមគ្នានៃអនុគមគ្នានៃត្រង់អនុគមគ្នានៃគមគ្នានៃអញ្ចឹងសញ្ញានេះកន្លែងនេះគឺជាកំពូលមិញខ្ញុំមើលឡើងវិញម្ដងទៀតខ្ញុំមើលនេះឃើញទេ derivative គឺដកពី x នេះដកពី xដក 2x អញ្ចឹងកន្លែងនេះសញ្ញាវាគឺយ៉ាងម៉េចដក 2x យើងដឹងណាគឺដក 2x ដក 2x ដក 2x អញ្ចឹងកន្លែងនេះ0 a ណាខាងនេះ a មិនក៏ដាក់ដកមកពីដក 2 ដកនេះបូកមិនក៏អញ្ចឹងយើងមើលមកនេះ derivative អាស្រ័យលើអានេះ derivative អាស្រ័យមិនក៏កន្លែងដកទីមួយយើងមើលសញ្ញា a បើយើងអត់ចេះសញ្ញា a យើងថាកន្លែងដាក់បើ x ស្មើនឹងយកតម្លៃស្មើនឹង2ទៅ2 2គុណដក2ទៅដក4ទៅដកដែរដកអានេះបូកយើងធ្វើតេសប៉ុណ្ណឹងធ្វើតេសអញ្ចឹងក៏បានដែរឥឡូវយើងបានបូកដកដកអានេះវាឡើងឃើញឡើងមិនក៏ខ្ញុំដាក់នេះលីមីតស្មើនឹង1អញ្ចឹង y ក្រិចស្មើនឹង1ជាអសន្តោដេកហើយអញ្ចឹងវាឡើងមិនក៏ឡើងទៅវាមិនមែនដកអណ្ណវាឡើងទៅរោបោកអណ្ណអសន្តោដែរបាទឡើងទៅបោកអណ្ណអញ្ចឹងវាឡើងវាណាមកឡើងវាដកអណ្ណអញ្ចឹងខ្ញុំថាកន្លែងបច្ចៈកាលណា x ខិតទៅរោនេះកន្លែងនេះយើងដឹងថាវាអណ្ណដែរប៉ុន្តែយើងចង់ដាក់បោកដកនេះយើងមើល derivative ដាក់ទៅមិនបាច់គណនាទេនាំស្មុកស្មាញកន្លែងនេះអញ្ចឹងដែរវាឡើងពីអសន្តោធម្មតាឡើងពីទៀបទៅឡើងពីដកអណ្ណ
ឡើងដល់កំពូលចោះទៅអីចោះទៅអាសន្តោចោះទៅដល់អណ្ណអញ្ចឹងវាចោះពីណាមកចោះពីខ្ពស់មកគឺបានឯចោះពីចំនួនធំមកចោះពីអាធំមកតូចអញ្ចឹងវាចោះពីបោអណ្ណអញ្ចឹងហើយយើងដាក់យើងគៀនេះក៏បានយើងដាក់សញ្ញាដោយតាមប្រើសញ្ញា derivative នេះក៏បានដែរអញ្ចឹងនេះគឺតារាងអភិរភាពមានហើយយើងសង graphic សង់យ៉ាងម៉េចសង graphic គឺយើងសង់អាសន្តោចអាសន្តោចដេក1អាសន្តោចឈោ2ហើយយើងបាន graphic ឥឡូវគេមើល graphic ហ្នឹងក៏បានតិចថាយើងគូយ៉ាងម៉េចដើម3ដើម3សង graphic គេសង់អាសន្តោចដេក1នេះ y ស្មើនឹង1អាសន្តោចដេកតើគេសង់អាសន្តោចឈោ2នេះ x ស្មើនឹង1តោដក1អាសតោមាន3គឺដេក1ឈោ2ទៅនេះអាតោបានហើយគេសង់ក្រាហ្វិកនេះពីណាទៅវាឡើងពី1 1នោះគឺអាសំតោដេកហើយនេះវាឡើងវាដេកនេះនេះដកអណ្ណនេះដកអណ្ណនេះប្រហែលថាដកអណ្ណដកអណ្ណដេកឡើងឡើងឡើងទៅណាឡើងតរោអាសន្តោតឈោនេះដក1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 នេះដក1អាសន្តោតឈោអានេះបូកអណ្ណបូកអណ្ណបូកអណ្ណឡើងឡើងតរោអាសន្តោតឈោគឺ x ស្មើនឹងដក1នេះយើងបានធៀបនេះនេះចាប់សមត្ថចាប់ធៀបនេះចាប់ណាចាប់ធៀបឥឡូវវាឡើងពីណាទៀតឡើងពីនេះទៀតណានេះឡើងឡើងពីនេះដក1អាសំតតឈោដកអណន្តនេះដកអណន្តឡើងឡើងតរោអីនោះឡើងតរោកំពូលឡើងតរោកំពូលឡើងតរោកំពូលដូចជាបច្ចៈណាកាលណាឡើងតរោកំពូលតែដល់កំពូលហើយហ្នឹងវាត្រូវតែចុះវិញហើយមើលសញ្ញានេះសញ្ញាចុះចុះចុះតរោអីចុះតរោអាសំតតឈោគឺ x ស្មើនឹង1ណែចុះចឹងណាចុះចឹងណាឡើងចុះនឹងធៀងទី2សន្មតចាប់ធៀងចាប់ធៀងទី2ចាប់ហើយហើយធៀងទី3ចុះពីណាមកអាសន្តោតឈចុះចុះចុះរហូតចុះតរោអីចុះរោអីចុះតរោអាសន្តោតដេកចុះអាសន្តោតដេកឃើញទេនេះជាធៀងទី3ធៀងទី3អញ្ចឹងការសង graphic នេះយើងសម្គាល់ឃើញថាអនុគម degree ទីកាលណា degree ទី2ឬ degree ទី1មានអាសន្តោតឈោ11ទេហើយអាសន្តោត trade 1ទី1មានអាសន្តោតឈោ1អាសន្តោត trade 1ខ្សែកោវាអាចយ៉ាងខ្សែកោអាចគៀបអាសន្តោតពីរហ្នឹងគៀបវាដោយឡែក degree ទី2ឬ degree ទី2ឬទី2លក្ខណៈខុសគ្នាមានអាសន្តោតឈោ12អាសន្តោតឈោ2អាសន្តោតដេក1វាខ្ទាស់ខ្សែខ្ទាស់ខ្សែកោងទៅ3កណាត់ចឹង3កណាត់ចឹង3កង់អាសន្តោតនេះមានកណាត់ degree ទី2ឬទី1មានតែ2ធៀងទេអានេះមាន3ធៀងអាសន្តោតគឺជាបន្ទាត់ដែលខ្ទាស់ដែលគៀបខ្សែកោងដើម្បីឲ្យយើងគូខ្សែកោងបានជាក់លាក់គេត្រូវកំណត់អាសន្តោតយ៉ាងនេះឯង